ជំរាបសួរលោកលស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញត្រជាតិ RFI នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មាននៅរិទ្ធមូនីកា ពិធីបូជាសពលោកសុកអាតមានការចូលរួមពីប្រមុខរដ្ឋាភិបាលអេសរៈជុនជាន់ខ្ពស់និងតំណាងគណៈបកប្រឆាំងគណៈកម្មការជាតិបន្តស៊ើបអង្កេតលើសមត្ថកិច្ចខ្មែរដែលបានបាក់ដៃឲ្យវៀតណាមចូលកាប់ឈើអ្នកជំនាញសេដ្ឋកិច្ចថាដើម្បីតុល្យភាពរដ្ឋាភិបាលគួរទម្លាក់បន្ទុកបង់ពន្ធចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាមេរិកពង្រឹងសន្តិសុខបន្ថែមក្រោយមានការប៉ុនប៉ងចូលសេដ្ឋកិច្ចមានជាញយៗ ចិនបិទមជ្ឈមណ្ឌលធម្មពលជុំថ្មចុងក្រោយរបស់ខ្លួនដើម្បីបរិស្ថានកូរ៉េខាងជើងបានសាឡបងមីស៊ីលសំតុបកូរ៉េខាងជើងសាក់ម៉ាស៊ីនបាញ់កំជួយស្របពេលដែលប្រមុខការទូតអាមេរិកជួបប្រធានាធិបតីចិន នៅព្រឹកថ្ងៃអាទិត្យនេះសពលោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីត្រូវបានដង្ហែឈ្មោះទៅកាន់ជាបណ្ឋានមុខវត្តបទុមវតីដើម្បីរៀបចំពិធីបូជានៅក្នុងពិធីបូជាសពនេះមានការចូលរួមពីថ្នាក់ដឹកនាំកម្ពុជាសំខាន់ៗឧបនាយករដ្ឋមន្ត្រីថៃអនុប្រធានាធិបតីឥណ្ឌូនេស៊ីព្រមទាំងតំណាងគណៈបក្សប្រជាជាតិផងដែរសពិសីរីកា ពិធីបូជាសពលោកសុកអាននាព្រឹកថ្ងៃទី15ខែមីនានេះរៀបចំធ្វើនៅមុខវត្តបទុមវតីដោយមានការចូលរួមពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសាយឈុំប្រធានប្រសិទ្ធិលោកហេងសំរិនប្រធានរដ្ឋសភានិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនជាច្រើនរូបទៀត ក្រៅពីនេះក៏មានផងដែរវត្តមានអនុប្រធានអន្តរជាតិឥណ្ឌូនេស៊ីឧបនាយករដ្ឋមន្ត្រីថៃនិងអនុប្រធានគណៈបក្សប្រជាជាតិនៅក្នុងពិធីបូជាសពនេះដែរលោកសាយឈុំជាអ្នកអានវិយោគថានិងជីវប្រវត្តិរបស់លោកសុកអានចំណែកលោកហេងសំរិនជួនភ្លឹងដាសាប់ក្រុមអ្នកតំណាងរាជគណៈបក្សប្រជាជាតិដឹកនាំដោយលោកពលហំនិងលោកសេងមូសហួរអនុប្រធានគណៈបក្សប្រជាជាតិបានចូលរួមគោរពវិញ្ញាណក្ខន្ធសពលោកសុកអាននៅវេលាម៉ោង 7 ព្រឹកថ្ងៃទី15
ប្រជាជនកម្ពុជាមានទស្សនៈនយោបាយខុសគ្នាក្តីប៉ុន្តែការគោរពសັບជាលើកចុងក្រោយគឺជាការបង្ហាញនូវគុណធម៌ក្នុងនាមជាខ្មែរដូចគ្នា ទោះបីជាយ៉ាងនេះក្តីលោកកឹមសុខាដែលជាប្រធានគណៈបកបានចូលរួមនោះទេដោយសារតែលោកកំពុងស្ថិតនៅឯក្រៅប្រទេសជុំវិញប្រតិកម្មការចំណាយលើពិធីបុណ្យសពដែលរដ្ឋាភិបាលក្រុងចំណាយ3000លានរៀលប្រហែលជា15ម៉ឺនដុល្លារលោកសាយឈូម៉ានប្រធានគណៈបកប្រជាជនកាលពីល្ងាចថ្ងៃទី18ខែមីនាបានសរសេរលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយស្នើសុំបង្វែរលុយរៀបចំបុណ្យសពលោកសុខអានចូលទៅក្នុងថវិការដ្ឋវិញហើយការចំណាយទាំងនោះច
ជាសម្ដេចវិបុលបញ្ញាសុកអានកាលពីថ្ងៃទី13ខែមិនិនាពីថ្ងៃបន្តមុនពេលរដ្ឋាភិបាលកម្ពុជាប្រកាសជូនជាសាធារណៈថាលោកសុកអានបានទទួលមរណភាពនៅថ្ងៃទី15ខែមិនិនានិងអាយទីក្រុងប៉េកាំងប្រទេសចិនដោយរោគគីពីតក្នុងជំនាញអាយុ66ឆ្នាំរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី16ខែមិនិនាបានសម្រេចប្រគល់ភារកិច្ចបន្ថែមជូនលោកប៊ុនឈិនឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកប្រចាំការធ្វើជារដ្ឋមន្ត្រីស្ដីទីទទួលបន្
ដែលបានចូលរួមក្នុងការប្រជុំនៅថ្ងៃទី 2 ខែមីនានេះបានប្រមានប្តឹងអ្នកគ្រប់គ្រងគណៈបកប្រជាមន្រ្តីពិបត្តិប្រមាថសពលោកឧបនាយករដ្ឋមន្ត្រីសុកអានដែលបានត្រូវទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីពាក្យបណ្ដឹងអាចនឹងធ្វើឡើងនៅថ្ងៃពុធសប្តាហ៍ក្រោយ លោកផៃសិផានរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបានប្រកាសប្តឹងបុគ្គលម្នាក់ឈ្មោះហៃវណ្ណាដែលត្រូវបានគេដឹងថាគឺជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងដ៏ងប់ងល់ម្នាក់កំពុងរស់នៅនិងធ្វើការនៅក្នុងប្រទេសជប៉ុនពាក្យបណ្ដឹងរបស់លោកផៃសិផានអាចនឹងដាក់ទៅកាន់តុលាការនៅត្រឹមថ្ងៃពុធសប្តាហ៍ក្រោយនេះពីបទប្រមាថជាសាធារណៈនិងបទបរិហាកេរ្តិ៍លោកផៃសិផានដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ
hiếu đã miễn này thả sống ở lúc sọc án tới càng thả nổ rụ.
ក៏រត់តែมันអាចគ្រប់គ្រងទៅលើការបញ្ចេញមតិរបស់អ្នកគ្រប់គ្រងរបស់ខ្លួននៅគ្រប់ទិសទីនោះទេគូរំលឹកជូនថាលោកឧបនាយករដ្ឋមន្ត្រីសុកអាននេះដែរការពីថ្ងៃទី15មីនាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងពីរូបគឺលោកលឹមកំចាតំណាងរាជមណ្ឌលខេត្តកំពង់ធំនិងលោកហ៊ីនយឿនដែលមានតួនាទីជាអគ្គលេខាធិការរងប្រសិទ្ធភាពក៏ទើបតែបានចេញលិខិតសុំទោសជាសាធារណៈចំពោះគ្រួសារសពបន្ទាប់ពីការបែកធ្លាយកិច្ចសន្ទនារ
ដែលជាថ្ងៃនេះយុវជនដែលជាម្ចាស់កណៈហ្វេសប៊ុកឈ្មោះថាហៃវ៉ាន់ណាបានហៅការប្រមាណនេះថាគឺដើម្បីចង់បំបិតមរតកបរលោកតែប៉ុណ្ណោះទន្ទឹមគ្នានេះលោកហៃវ៉ាន់ណាដែលកំពុងស្ថិតនៅក្នុងប្រទេសជប៉ុនរូបនេះបានប្រកាសស្វាគមន៍ចំពោះការចាប់ហិនកាតាមផ្លេចច្បាប់របស់រដ្ឋាភិបាលកម្ពុជាលើគ្រប់ករណីទាំងអស់ជាពិសេសលើករណីឃាតកម្មលោកបណ្ឌិតកែមលីផងដែរ លោកស៊ីកមុងហុកថាកូចបអនឹងរៀបចំគោលការណ៍ចំនួន3ដើម្បីធានាឲ្យមានភាពស្មើគ្នាសម្រាប់គណៈបកនយោបាយទាំងអស់នៅក្នុងពេលឃោសនាបោះឆ្នោតខាងមុខនេះការលើកឡើងរបស់ប្រធានកូចបធ្វើឡើងនៅក្នុងជំនួបជាមួយនឹងលោកនាយកអង្គការ NDI ប្រជាគមសង្កាត់ឆ្នាំ2017កលការទាំងបីនោះរួមមានកលការសម្រាប់អង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលចង់រៀបចំកិច្ចពិភាក្សាអំពីគោលនយោបាយរបស់គណៈបកនយោបាយកលការសម្រាប់វិស្សុនិងទូរទស្សន៍សម្រាប់ផ្សព្វផ្សាយឬពិភាក្សាគោលនយោបាយរបស់គណៈបកនយោបាយនិងកម្មវិធីសមត្ថធម៌សម្រាប់គណៈបកនយោបាយនេះក្នុងសេចក្តីប្រកាសព័ត៌មានរបស់គោចបកាលពីម្សិលមិញបានដឹងថាប្រធានអង្គការ NDI ប្រចាំតំបន់អាស៊ីចាត់ទុកគោលការណ៍ទាំងបីរបស់គោចបពិតជាមានសារៈសំខាន់ដើម្បីធានាតម្លាភាពសម្រាប់គណៈបកនយោបាយនីមួយៗគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបានបន្តបើកការស៊ើបអង្កេតករណីមន្ត្រីសមត្ថកិច្ចខ្មែរជាង 10នាក់ដែលបានបាក់ដៃឲ្យជនជាតិវៀតណាមចូលកាប់ឈើនៅក្នុងខេត្តមណ្ឌលគិរីជាថ្នូរនិងទឹកប្រាក់ 170,000 ដុល្លារអាមេរិក នៅក្នុងនោះមន្ត្រី2នាក់ត្រូវបានកាត់ស្នងការនគរបាលជាតិស្នើបញ្ជូនទៅតុលាការ ហើយ 9នាក់ត្រូវដាក់ពីនៃរីឯជនជាតិវៀតណាមចំនួន7នាក់ដែលបានឃុំឃិតជាមួយនឹងសមត្ថកិច្ចខ្មែរនោះត្រូវបានឃុំឃ្លួនជាបណ្ដោះអាសន្នយើងស្ដាប់អេងគីមហុង គណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅមិនទាន់មានវិធានការផ្នែកច្បាប់ណាមួយចំពោះមន្ត្រីសមត្ថកិច្ចជាង10នាក់នៅឡើយទេបន្ទាប់ពីពួកគេទទួលយកលុយ15ម៉ឺនដុល្លារជាថ្នូរឲ្យជនជាតិវៀតណាមចូលកាប់ឈើនៅព្រំដែនអូហុចខេត្តមណ្ឌលគិរីតែយ៉ាងណាក៏ដោយលោកអេហ៊ីនអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនិងជាអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃ
ដែលបានបញ្ជាក់ថាការស៊ើបអង្កេតបិទបញ្ចប់លោកអេងហ៊ីមិនទាន់បញ្ជាក់បានទេថាការស៊ើបអង្កេតនេះនឹងបិទបញ្ចប់នៅពេលណានោះហើយបច្ចុប្បន្នមន្ត្រីជាង10នាក់នោះកំពុងស្ថិតនៅក្រោមការឃ្លាំមើលរបស់អង្គភាពពួកគេរៀងៗខ្លួន សមាជិកថាការទទួលយកលុយជាថ្នូវឲ្យជនជាតិវៀតណាមចូលកាប់ឈើនេះត្រូវបានគេចាត់ទុកថាជាការខុបខិតជាប្រព័ន្ធដោយរាប់ចាប់តាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមសំណុំរឿងនេះក៏បានទៅដល់ដៃអគ្គស្នងការនគរបាលជាតិដែរដោយអគ្គស្នងការនគរបាលជាតិស្នើឲ្យបញ្ជូនសំណុំរឿងមន្ត្រីពីររូបទៅតុលាការ9រូបត្រូវដាក់ពិន័យហើយមន្ត្រីផ្សេងទៀតកំពុងត្រូវគណៈកម្មការជាតិចាត់ការបន្តអគ្គស្នងការនគរបាលជាតិបានគូបញ្ជាក់ថាមន្ត្រី
រួមមានលោកចំរតនាលៀងភិរវត្តទាខៃម៉េងអែមសង្ហួននិងមេឈ្មោះជនជាតិវៀតណាមឈ្មោះអុកញ៉ោពិតជាមេខ្លោងបានប្រព្រឹត្តអំពើខុបខិតគ្នាកាប់បំផ្លាញប្រមោនិងដឹកជញ្ជូនផលអនុផលប្រៃឈើឆ្លងដែនខុសច្បាប់ទៅប្រទេសវៀតណាមមែន នៅថ្ងៃស្អែកនេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំទឹកមូលចិនលើកទី5នៅអាស៊ានថាគីសុខាសៀមរាបជាកិច្ចប្រជុំស្តីពីការចូលជាសមាជិកអង្គការWTO ការអនុវត្តល្អបំផុតនៃការចូលជាសមាជិករបស់ប្រទេសអភិវឌ្ឍន៍តិចតួចកិច្ចប្រជុំទឹកមូលចិននេះត្រូវបានរៀបចំត្រូវបានផ្ដល់មូលនិធិដល់រដ្ឋាភិបាលចិននិងរៀបចំដោយលេខាធិការដ្ឋានអង្គការWTO សហការជាមួយនឹងប្រទេសកម្ពុជាដើម្បីជួយពង្រឹងសមត្ថភាពប្រទេសអភិវឌ្ឍន
តាមរយៈច្រកចិញ្ចូលតែមួយគឺមានបរិមាណសរុបចំនួនប្រាំមួយម៉ឺនប្រាំពីរយសាមសិបមួយតោនដែលមានការកើនឡើងចំនួនប្រាំបីពាន់ប្រាំបីរយដប់ប្រាំមួនតោនស្មើនឹង15%ភាគរយគឺលើសបរិមាណនាំចិញ្ចឹមរយៈពេលពីខែឆ្នាំ2016ដែលមានចំនួនប្រមាណតែ65,110ពីតោនតែប៉ុណ្ណោះនេះបានតារបាយការណ៍របស់ក្រសួងកសិកម្មដែលចេញផ្សាយនៅថ្ងៃទី15ខែមិនិនា ปริมาณนอมเชนองค์กรในขนมไข่ของแผ่นนี้มานอมเชนแต่กันตึกได้จำนวนบุญประเทศในขนมนุประเทศเชนชอลำดับตีมุ้ยบารังชอลำดับตีปีโปโลชอลำดับตีใบนึงประเทศอังเลชอลำดับตีบุญมาตามกระทรวงเกษตรกรรมปัจจุบันนี้มีกรมพันธุ์จำนวน41ได้จีกรมหุ้นนอมองค์กรเชนตึกกลายประเทศ យុវរាជពលរដ្ឋមានអន្តរជាតិនិយាយអំពីសហរដ្ឋអាមេរិកភ្នាក់ងារទទួលបន្ទុករដ្ឋសាស្ត្រសន្តិសុខប្រធានាធិបតីអាមេរិកបានប្រកាសពង្រឹងការការពារនិងត្រួតពិនិត្យសិទ្ធិវិមានក្រោយពីចាប់បានបុរសម្នាក់ដែលប៉ុនប៉ងចូលវិមានប្រធានាធិបតីនិងបានគម្រាមថាមានផ្ទុកគ្រាប់បែកនៅក្នុងឡានចតនៅមាត់ច្រកចូលយើងស្ដាប់អ៊ីងសុកមិញ ហេតុការណ៍បានកើតឡើងនៅល្ងាចថ្ងៃសៅរ៍វិលៀមម៉ោង11នៅប្រាំនាទីយប់ម៉ោងនៅសហរដ្ឋអាមេរិកបរិមាណអ្នកបានបើកឡានទៅឈប់នៅមាត់ច្រកចូលសេតវិមានដែលភ្នាក់ងារចារកិច្ចឈរប្រចាំការត្រួតពិនិត្យជារថយន្តជាប់សង្ស័យភ្នាក់ងារប៉ូលីសបានចាប់អ្នកបើកបរនោះភ្លាមនៅរក្សាជំហរត្រៀមតបតក្នុងករណីមានការវាយប្រហារជាយថាហេតុណាមួយជនល្មើសបានថែមទាំងអះអាងថាមានគ្រាប់បែកលាក់នៅក្នុងរថយន្តទៀតនេះបើតាមការពន្យល់លម្អិតរបស់
ដែលបានចាប់ខ្លួនអ្នកទាំងពីរនាក់ក្នុងក្រុមហ៊ុនទីធ្លាសេតវិមានទៅកាន់រដ្ឋផ្លរីដាដើម្បីសម្រាប់ចុងសប្តាហ៍ហើយនៅមុនឧបតហេតុនេះបន្តិចមានបរិភ័ណអ្នកត្រូវបានចាប់ខ្លួនដែរបន្ទាប់ពីបានសាកល្បងលោតចូលទៅក្នុងរបងទីធ្លាសេតវិមានតាមច្រកចេញចូលសម្រាប់អ្នកជីកង់បើតាមភ្នាក់ងារសម្ងាត់អាមេរិកបើទោះបីជាគ្មានអាវុធជាប់នឹងខ្លួនក្តីក៏ជននេះអាចនឹងត្រូវចាប់ខ្លួននិងជាប់ទោសដែរ កាលពីសប្តាហ៍មុនភ្នាក់ងារសន្តិសុខសេតវិមានបានទាញសញ្ញាអាសន្នម្ដងហើយបន្ទាប់ពីមានការគម្រាមកំហែងដោយជាក់ស្ដែងនៅថ្ងៃទី10មិនិនាក្នុងពេលដែលប្រធានាធិបតីកំពុងតែធ្វើការនៅក្នុងការិយាល័យមានបរិមាណអ្នកបានជិតចូលទៅក្នុងផ្ទៃសេតវិមាននិងរត់កាត់ពេញសួនច្បារជាង15នាទីមុននឹងត្រូវបានភ្នាក់ងារសន្តិសុខចាប់ខ្លួនបាន មិនមែនជាករណីកម្រទេដែលមានមនុស្សអាចលួចឆ្លងរត់ចូលទៅក្នុងសេតវិមានបាននោះកាលពីឆ្នាំ2014អតីតយុទ្ធជនពីការផ្លូវចិត្តម្នាក់មានកំបិតបត់នៅក្នុងហៅប៉ៅផងបានផ្លោះលោតចូលទៅក្នុងទីធ្លាសេតវិមាននិងបានរត់ឆ្លងសួនច្បារយ៉ាងលឿនទៀត នៅថ្ងៃអាទិត្យទី15ខែមីនានេះនៅមិនប្រមាណម៉ោងមុនពេលដែលលោករដ្ឋមន្ត្រីកម្ពុជាអាមេរិកត្រូវចូលជួបជាមួយនឹងលោកស៊ីជីនពីងប្រធានាធិបតីចិនក៏ស្រាប់តែកូរ៉េខាងជើងបានប្រកាសថាខ្លួនទៅបានធ្វើការសាកល្បងម៉ាស៊ីនបាញ់បង្ហោះទៅកាន់អវកាសបានយ៉ាងជោគជ័យ ការប្រកាសរបស់កូរ៉េខាងជើងនេះត្រូវបានគេយល់ថាគឺជាសកម្មភាពអួតសម្ងាញយ៉ាងស្រស់ស្រស់ដើម្បីផ្ញើសារទៅកាន់ថ្នាក់ដឹកនាំអាមេរិកនិងចិនដែលកំពុងតែជួបវិសាសរកវិធីបង្ក្រាបរបបប្រជាការកុម្មុយនីសមួយនេះបន្តិចនេះយើងនឹងវិលមកលម្អិតជំនាញព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលយើងនឹងមានបទអន្តរាគមន៍ពីម៉ោង២:00
មិច្ឆមណ្ឌលធម្មពលដាដោយជុំថ្មដ៏ធំជាងគេបង្អស់ចុងក្រោយនៅឯទីក្រុងត្រូវផ្អាកសកម្មភាពរបស់ខ្លួនហើយមានន័យថាចាប់ពីពេលនេះតទៅការគ្រប់គ្រងធម្មពលអគ្គិសនីប្រើប្រាស់សម្រាប់ក្រុងប៉េកាំងត្រូវរំពឹងទាំងស្រុងទៅលើឧស្ម័នហ្គាសនេះបើតាមសេចក្តីប្រកាសរបស់ភ្នាក់ងារសារព័ត៌មានចិនថ្មីនៅថ្ងៃអាទិត្យទី 9 ខែមិនិនាឆ្នាំ 2017នេះអ៊ីងសុកមិនជូនព័ត៌មានពិសា ការបិទមជ្ឈមណ្ឌលដាល់ដោយខ្ជុំថ្មត្រូវបានបង្ហើបឲ្យដឹងនៅក្នុងការបើកសមាហាសន្និបាតសភាប្រចាំឆ្នាំរបស់បកគុំនីចិនដែលកាលនោះលោកនាយករដ្ឋមន្ត្រីលីខឆាងបានប្រកាសសន្យានាំផ្ទៃមេខៀវស្រឡះជូនប្រជាជននៅថ្ងៃនេះមជ្ឈមណ្ឌលស្យុងថ្មដ៏ធំចុងក្រោយបង្អស់ត្រូវបានបញ្ចប់សកម្មភាពមែន បាតាមភ្នាក់ងារសារព័ត៌មានចិនថ្មីពេកាំងពេលនេះបានខ្លាយទៅជាទីក្រុងដ៏ធំដំបូងរបស់ចិនដែលប្រើប្រាស់អគ្គិសនីបានមកពីឧស្ម័នធម្មជាតិទាំងស្រុងស្របតាមកម្មវត្ថុដែលមានចែងនៅក្នុងគម្រោងផែនការ5ឆ្នាំរបស់រដ្ឋាភិបាលសម្រេចបានកាលពីឆ្នាំ2013ក៏ប៉ុន្តែសេចក្តីប្រកាសបិទមជ្ឈមណ្ឌលនេះធ្លាក់មកជន់ចំពេលដែលពេកាំងកំពុងតែចាប់ដើមរងគ្រោះថប់ខ្យល់ជាថ្មី ពីព្រោះតែមានសារធាតុពុលឡើងខ្លាំងនៅក្នុងបរិយាកាសអាជ្ញាធរក្រុងទើបបានប្រកាសអាសន្នកម្រិតទាបនៅយប់មិញផ្សែងអាប់អួរក្នុងបរិយាកាសបានបង្ហាញវត្តមានជាថ្មីតាំងតែពីប្រមាណថ្ងៃមកហើយនៅក្នុងរាជធានីហើយបាត់ស្ថានភាពនេះនឹងបន្តដុនដាបយ៉ាងខ្លាំងទៀតនៅសប្តាហ៍ខាងមុខ ចិនប្រទេសបញ្ចេញឧស្ម័នពុលខ្លាំងជាងគេនៅលើពិភពលោកតែងជួបករណីថប់ខ្យល់ដោយសារផ្សែងនិងពពកពុលបរិយាកាសកាន់តែញយៗនៅក្នុងរយៈពេលកាន់តែយូរឡើងតាំងពីថ្ងៃពុធទី 15 មីនាថ្ងៃបិទមហាសន្និបាតសភាប្រចាំឆ្នាំមកធាតុអឆ្មាPM2.5នៅក្នុងខ្យល់បានឡើងដល់ទៅ 200-330 ក្នុងមួយម៉ែត្រគីបខ្យល់ ពុលគឺ10ដងច្រើនជាងកម្រិតអតិបរមាកំណត់ដោយអង្គការសុខភាពពិភពលោក ធាតុអឆ្មាឆ្មានេះដែលអាចស្រូបចូលទៅដល់ក្នុងសួតនិងជ្រាបចូលទៅក្នុងប្រព័ន្ធបង្ហូរឈាមគឺជាភ្នាក់ងារបង្កើនអត្រាកើតជំងឺរលាកទងសួតរ៉ាំរ៉ៃជំងឺមហារីកសួតនិងជំងឺបេះដូងជាទូទៅកម្រិតជាតិពុលប៉ះនៅក្នុងបរិយាកាសនៅប្រទេសចិនអាចធ្លាក់ចុះទាបគួរឲ្យកត់សម្គាល់គឺនៅពេលណាដែលមានព្រឹត្តិការណ៍ជាតិនិងអន្តរជាតិធំៗតែប៉ុណ្ណោះ បេក្ខជនប្រធានាធិបតីដែលត្រូវចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងឆ្នាំ2017ត្រូវបានប្រកាសជាផ្លូវការហើយថាមានចំនួន 11 រូបក្នុងនោះពីររូបជាស្ត្រីបេក្ខជនមកពីបកសង្គមនិយមបកកណ្ដាលណាចដែលមិនលេចធ្លោសោះនិងដែលស្ថិតនៅក្នុងលំដាប់ទី 4 បើតាមការស្ទង់មតិលោកប៊ឺណូអាម៉ុងសង្ឃឹមលឺមេតិងដល់ធំបង្អស់នារុស្ស៊ីលថ្ងៃនេះក្នុងការតាក់ទាញចំណាប់អារម្មណ៍ម្ចាស់ឆ្នោត នេះមកចាប់ព័ត៌មានអន្តរជាតិដានីយ៉ាំពីដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីជប៉ុននៅអឺរ៉ុបលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនហ្សូអាបេនេះថ្កោលទីបានធ្វើដំណើរទៅកាន់អឺរ៉ុបដើម្បីរំពឹងថានឹងជជែកជាមួយនឹងប្រទេសអឺរ៉ុបមួយចំនួនលើបញ្ហាសន្តិសុខនិងពាណិជ្ជកម្មខណៈដែលភាពតានតឹងនៅក្នុងតំបន់ដែលបង្កឡើងដោយកូរ៉េខាងជើងនឹងកំពុងតែកើនឡើងខ្លាំងនៅក្នុងដំណើរទស្សនកិច្ចរយៈពេល 4 ថ
ដែលបានជួបប្រទះនៅក្នុងប្រទេសជប៉ុនកាលពីដើមសប្តាហ៍កន្លងទៅនេះដើម្បីជជែកអំពីបញ្ហារបស់កូរ៉េខាងជើង វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកនាយនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកនមស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃដែលរៀបចំដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយនឹងលោកង៉ែតជូដែលជាទីប្រឹក្សាសេដ្ឋកិច្ចនៃក្រុមហ៊ុនពីក្រុមយោបល់ EMC ក្រៅមកគឺជានាទីប្រកាសអន្តរជាតិប្រចាំថ្ងៃមកពិសេសសូមលើកឡើងអំពីកូរ៉េខាងជើងសាកម៉ាស៊ីនបាញ់កាំជួចស្របពេលប្រមុខការទូតអាមេរិកជួបប្រធានាធិបតីចិនបន្តមកទៀតលោកអ្នកនមស្ដាប់នាទីបទយកការអំណាវនិយាយអំពី បណ្ឌិតយ៉ងសង្គមាថាសន្តិការស្រុកទេសដោយបច្ចុប្បន្នមិនអាចអភិវឌ្ឍឧស្សាហកម្មកសិកម្មទេហើយចុងបញ្ចប់លោកអ្នកបានស្ដាប់នាទីប្រវត្តិសាស្ត្រពិភពលោករបស់សេនីណាដែលលើកឡើងអំពីអរិយធម៌អាស៊ីអាគ្នេយ៍ប្រជាជាតិនៅជុំវិញអាណាចក្រខ្មែរ
ប្រជាធិបតេយ្យមូលដ្ឋានកថាជីឌីភីកាលពីថ្ងៃទី15ខែមិនិលបានចេញសេចក្តីថ្លែងការណ៍មួយដែលបានបង្ហាញពីការព្រួយបារម្ភចំពោះសេចក្តីសម្រេចរបស់ធនធានគីជាតិកម្ពុជាស្ដីអំពីការដាក់ពិដានអត្រាការប្រាក់ដែលទានរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រឹមតែ16%នៅក្នុងមួយឆ្នាំសេចក្តីសម្រេចនឹងអនុវត្តចាប់ពីថ្ងៃទី1ខែមេសាខាងមុខនេះប៉ុន្តែគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានស្នើសុំឲ្យធនធានគីជាតិពិចារណា
ក្រៅពីនេះសេចក្តីថ្លែងការណ៍ក៏បានស្នើសុំឲ្យរដ្ឋាភិបាលគួរតែទម្លាក់បន្ទុកបង់ពន្ធចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរនៅក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងប្រជាអរ៉ាហ្វីនៅរាត្រីនេះលោកង៉ែតជូដែលជាទីប្រឹក្សាសេដ្ឋកិច្ចនៃក្រុមហ៊ុនពីក្រុមយោបល់ การเพื่อแบบนี้ก็ดำไปตลอดเพียบนั่งในร้านตราเพียบในปฏิบัติการเตียงอ๋อทางการนี้กิจบัตรสัมผัสเรื่องบาสสำนับนั่งโลกแงจูโลกแงจูขยมสมจิตสุบัติบาสมีสุบัติบาสโลกแงจูโดยแต่โลกบาสดังหายทานในระยะเป็นประมาณไงก่อนล่องโมกนี้เมียนกาบ่อสลายโคโคเนียบรรทออปีเมียนสกเรย์ประกาศบอชินีกิจในกัมพูชีได้บานนายน้อมออยคือสถานมิโครฮาร์มิโตเตียงอ๋อบรรจออัตราการประตรมดอกประมาณไม่เพียร้อยในครั้งมุ่ยฉน้ำหรือก็มุ่ยกันดอกสัญญาประมาณเพียร้อยในครั้
ហើយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនប្រឈមនឹងការបិទទ្វារនិងប៉ះពាល់ដល់កម្ចីរបស់ប្រជាពលរដ្ឋដែលជាកសិករឬក៏ប្រជាពលរដ្ឋដែលប្រកបរបរខ្នាតតូចជាដើមនឹងប៉ុន្តែសម្រាប់លោកវិញបានមើលឃើញយ៉ាងណាដែរចំពោះសេចក្តីសម្រេចរបស់ធនាគារជាតិនៃកម្ពុជានោះបាទ បាទសម្រាប់ខ្ញុំបាទខ្ញុំយល់ឃើញស្តីពីគ្នានឹងដែរគឺថាអាចគ្រឹះស្ថានទីច្រើនគាត់នឹងមិនអាចមានលទ្ធភាពផ្តល់ប្រាក់កម្ចីដល់កសិករហើយនឹងអាជីវករខ្នាតតូចបាទដោយសារតម្លៃថ្លៃដើមនៃអាជីវកម្មក៏ដូចជាថ្លៃដើមនៃហិរញ្ញវត្ថុដែលគ្រឹះស្ថានទាំងនោះគាត់កំពុងតែមានបាទគឺថ្លៃខ្ពស់បាទ ហើយប៉ុន្តែក៏មនុស្សពឹងថាគ្រឹះស្ថាននឹងឈានដល់ដំណាក់កាលផ្សេងធនដែរប៉ុន្តែវាអាចនឹងកាត់បន្ថយតំបន់ប្រតិបត្តិការមួយចំនួនបាទអញ្ចឹងវាអាចប៉ះពាល់ដល់កសិករនិងអាជីវករខ្នាតតូចបាទបាទលោកអាចបញ្ជាក់បន្តិចបន្តិចថាតើអ្វីទៅដែលជាការលំបាកឬក៏ការប្រឈមទៅលើបញ្ហារបស់ក្រមប្រតិបត្តិករឬក៏គ្រឹះស្ថាននៃក្រមហិរញ្ញវត្ថុទៅវិញនោះ បាទការប្រជុំមកពួកគាត់ដូចខ្ញុំបានជម្រាបអញ្ចឹងគឺដោយសារថ្លៃដើមប្រតិបត្តិការដូចជាថ្លៃដើមនៃការជួលអាគារក្នុងការជួលបុគ្គលិកក្នុងចំណាយការធ្វើដំណើរក៏ដូចជាថ្លៃដើមហិរញ្ញរដ្ឋបាលនានាគឺចំណាយច្រើនបាទថ្លៃដើមខ្ពស់បាទនិយាយទៅថ្លៃដើមប្រតិបត្តិការខ្ពស់ហើយគ្រឹះស្ថានខ្លះមានថ្លៃដើមប្រតិបត្តិការរហូតដល់16%ក្នុងមួយឆ្នាំបាទ ហើយយើងមានថ្លៃដើមហិរញ្ញវត្ថុបាទថ្លៃដើមនៃប្រាក់កម្ចីដែលយើងខ្ចីពីបរទេសឬក៏ថ្លៃដើមដែលយើងប្រមូលប្រាក់បញ្ញើក្នុងស្រុកហ្នឹងជាមធ្យមប្រហែលជា7%ទៅអាចទៅ9%ទៀតបាទអញ្ចឹងបូកបញ្ចូលគ្នាដល់6%បូកនឹង8%ទៀតអាចទៅឬក៏9%ទៀតអាចដល់25%បាទអញ្ចឹង 23មីក្រូរ៉ាន់ធុងភីច្រើនបាទអញ្ចឹងបើសិនតែយើងកំណត់ឲ្យគាត់យកការប្រាក់ខ្ពស់បំផុត3-10%ក្នុងមួយឆ្នាំមានន័យថាគាត់ត្រូវលក់ខាតបាទនិយាយសាមញ្ញគឺគាត់ត្រូវលក់ខាតបាទអញ្ចឹងដើម្បីកាត់បន្ថយការលក់ខាតខ្ញុំយល់ថាគ្រឹះស្ថានមីក្រូរ៉ាន់ធុងភីច្រើនប្រហែលជាពិចារណាបាទក្នុងការកាត់បន្ថយតំបន់ប្រតិបត្តិការរបស់ខ្លួនដែលលុយឆ្ងាយឆ្ងាយដូចជាការធ្វើដំណើរ50 គីឡូម៉ែត្រ ក្រោមដល់18%ក្នុងមួយឆ្នាំនឹងបាទប៉ុន្តែយ៉ាងណាក៏ដោយតើលោកមានអំណះអំណាងអ្វីបញ្ជាក់បន្ថែមទៀតថាតើការបញ្ចុះតម្លៃអត្រាការប្រាក់13%នេះធ្វើឲ្យខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានការខាតបង់ខណៈដែលការប្រាក់13%នេះក៏ត្រូវបានគណៈបកប្រឆាំងបានគ្រប់គ្រងដែរហើយបានអះអាងថាការប្រាក់នេះនៅតែថ្លៃជាងប្រទេសដទៃទីនោះខ្ញុំអាចសូមឆ្លើយត្រឡប់ទៅវិញថាខ្ញុំយល់ស្របតទៅជាមួយនឹង15%គឺថ្លៃសម្
បាទថ្លៃដើមគ្រឹះស្ថានក្ររ៉ាញ់ធុរហូតដល់20 ប្រាំភាគរយក្នុងមួយឆ្នាំការកំណត់បទ នឹងអាចទៅរកឈួនចុងការជួននៅមានការប្រាក់ថ្លៃអាចតាម 3 មីក្រូរ៉ាញ់ធុងបាទប្រជុំនឹងបញ្ហាក្នុងកលតិសៈដែលប្រជាពលរដ្ឋកំពុងតែអះអាងថាកំពុងតែទទួលបានប្រយោជន៍អំពីការបញ្ចុះអត្រាការប្រាក់ ចង់ចូលរួមចំណែកយកក្នុងការជួមជ្រែងគ្រឹះស្ថានក្រហមធំថាហើយគេលោកអាចចារណាក្នុងករណីនេះបើស្នើលោកជ័យមកមួយភាគរយហើយឲ្យទៅគ្រឹះស្ថានក្រហមធំខ្ចីដោយយកការប្រាក់ត្រឹម 2 ឬក៏ 3% ប្រហូតដល់ 4% ក៏បានគឺអាចជួយបានច្រើនណាស់បើស្នើបួនភាគរយមានន័យថាវាទាបជាងតម្លៃថ្លៃដើមហិរញ្ញវត្ថុដែលគ្រឹះស្ថានក្រហមធំចំណាយទៅពេលបច្ចុប្បន្ន9%បាទមានន័យថាអ្វីដែលលោកចង់បានឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្
muối hơi miền ở ta tại muối để dùng vậy thôi bình đạm phần má này là năng cứ ở tây từ cả thập ta chết đây rồi bỏ nhẹ chuẩn nghĩa nhưng còn nhẹ đây cũng không ra được quá cây trang như năng bạn và bắt tay ta lúc ai bật chạy bàn tay được còn miền ở bài ca na ba ai bật chạy bàn tay thạc non mùi chân nam năng cứ sự than micro hàng một thôi mùi thì mùi năng cắt bún ở phần má tới từ căn rồi thay vì bàn không ខ្ញុំមិនបានមានឯកសារនៅក្នុងដៃហើយប៉ុន្តែអ្វីដែលខ្ញុំអាចប្រាប់បានថាបើគុណនៃប្រាក់ចំណេញ20%ឧទាហរណ៍ថាធនាគារ ACDA ចុះគាត់មានប្រាក់ចំណេញមួយរយលានដុល្លារក្នុងមួយឆ្នាំមានន័យថារដ្ឋាភិបាលអាចកាត់គុណប្រាក់ចំណេញហ្នឹងគឺបាន20%បាទអញ្ចឹងណាបាទប៉ុន្តែយើងត្រូវត្រឡប់ទៅសាច់រឿងវិញត្រង់ថាព្រឹទ្ធសភាក្រុងហ្នឹងគាត់បើសិនណាគាត់ត្រូវកំណត់ការប្រាក់ 5% ទៀតរយអញ្ចឹងចុះគាត់លុខាតបាទរដ្ឋាភិបាលគាត់មកប្រាំ 5% អញ្ចឹងចុះគាត់លុខាតគឺជំនួសសុរតាគាត់អាចមានប្រាក់ចំណេញរដ្ឋាភិបាលកាត់អត់គឺអត់មានបាទ
អញ្ចឹងអ្វីដែលជារំងាស់ស្រ័យគឺរដ្ឋាភិបាលត្រូវតែបញ្ចប់ការយកពុនពីគ្រីស្ទានមីក្រូហិរញ្ញវត្ថុតែម្ដងអាចជាមធ្យោបាយមួយបាទអាចតទៅរឿងពុនមិនមែនបញ្ចប់រហូតទេអាចបញ្ចប់លឿនលឿនពុននេះគឺក្នុងរយៈពេលខ្លីណាមួយពី3ឆ្នាំដើម្បីយកធ្វើចំណាជួយធ្វើចំណាឲ្យប្រតិបត្តិតទៅក្នុងមាននិរន្តរភាពទៅវិញបាទបាទលោកអ្នកជួបបើយើងវិលត្រឡប់ទៅមុនសេចក្តីសម្រេចរបស់ធនាគារជាតិនៃកម្ពុជាចុះថ្ង
ពីមកភ័យទៅសាមសភីរយក្នុងមួយឆ្នាំផងដូច្នេះតាតាលោកមិនប្រួយបារម្ភទេនៅពេលខាងមុខនេះប្រជាពលរដ្ឋកម្ពុជាអាចនឹងភាគច្រើនរងគ្រោះដោយសារតែបំណុលហើយត្រូវបានគេរឹបអូសផ្ទះសម្បែងនោះបាទ ហើយដល់ពេលយើងចាត់វិធានការហាក់បើដូចជារៀងយឺតពេលបន្តិចទី1ហើយដល់ពេលយើងចាត់វិធានការនេះរៀងយឺតហើយគឺយើងចាត់វិធានការដែលមើលទៅហាក់បីដូចជាធ្ងន់ធ្ងរដែលស្អៀងទៅម្ខាងទៅខាងអតិថិជនខ្លាំងពេកធ្វើឲ្យខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ប្រតិបត្តិការមានបញ្ហាផងដែរបាទអញ្ចឹងតាមពិតទៅខាងរាជរដ្ឋាភិបាលក៏ដូចជាភាគីពាក់ព័ន្ធបានគួរតែពិចារណារិះរោគវិធីដើម្បីដោះស្រាយពីបីឆ្នាំមុនមកម្ល
ដែលត្រូវឲ្យអនុវត្តចាប់ពីថ្ងៃទី1ខែមេសានៅការកំណត់អត្រាការប្រាក់ខ្ពស់បំផុត រដ្ឋាភិបាលបានជាចេញរួចហើយដើម្បីរក្សាបាននៅក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋថានឹងទទួលបានការប្រាក់ពីជំនួយក៏ដូចជាដើម្បីរក្សាបាននៅនិរន្តរភាពនិងវិសាលភាពប្រតិបត្តិការរបស់ព្រះសានត្រួតរ៉ាន់ថូដូចជាបច្ចុប្បន្នខ្ញុំគិតថាគួរតែដំឡើងពីការនឹងបាទដំឡើងវារហូតដល់ 28% ខាងប្រតិបត្តិការមីក្រូរ៉ាន់ថូក៏ទទួលយកបានទាំងអស់គ្នាបាទសម្រាប់លោកថាតើខាងគ្រឹះស្ថានមីក្រូរ៉ាន់ថូត្រូវការពេលប៉ុន្មានដើម្បីអាចតាមទាន់នៅស្ថានភាពការបត់លឿនបែបនេះបាទ ខ្ញុំយល់ថាអាចទុកពេលយ៉ាងតិចប្រហែលជា3ឆ្នាំបាទមិនគាត់អាចធ្វើបានបាទអរគុណលោកង៉ែជូដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុប្រាំងអន្តរជាតិ RFI ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកង៉ែជូគឺជាទីប្រឹក្សាផ្នែកសេដ្ឋកិច្ចរបស់ក្រុមហ៊ុនវិគ្រោះជីវបល់ EMC កម្មវិធីនេះសហការឧបត្ថម្ភដោយអសិតគីណាលគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហា
ពីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUSសហករណ៍សារីរៀងខ្មែរលោកបានឡាយផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខសុនចិត្ត7២កៅសិបប្រាំបួនប្រាំបួនរយហាសបីនិងសុនដាពីរយដាប់ពីរយសាមសិបបួនព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាអន្តរជាតិRFI នាឡើងថ្ងៃនេះយើងសូមធ្វើការតាមដានអំពីសកម្មភាពកម្ញាញសាជាថ្មីរបស់កូរ៉េខាងជើងដែលទើបតែបានប្រកាសថាបានសារល្បងម៉ាស៊ីនបាញ់បង្ហោះយានឬកំជួយដែលមានកម្លាំងខ្លាំងស្របពេលដែលប្រមុខការទូតអាមេរិកចូលជួបលោកប្រធានាធិបតីចិនដើម្បីនិយាយអំពីបញ្ហាកូរ៉េខាងជើងនេះហើយមកពិសេសសូមជួលខ្លួនមកធ្វើបទអន្តរាគមន៍ជំរាបសួរពិសីបាទសួស្តីមូនីកា
ពីសៃកូរ៉េខាងជើងទៅបានប្រកាសថាខ្លួនបានធ្វើការសារល្បងម៉ាស៊ីនបាញ់បង្ហោះកម្លាំងខ្លាំងមួយយ៉ាងជោគជ័យការប្រកាសនេះគឺធ្វើឡើងតែមិនប្រមាណម៉ោងប៉ុណ្ណោះមុនពេលលោករ៉េឆេលសនរដ្ឋមន្ត្រីការបរទេសអាមេរិកត្រូវចូលជួបជាមួយនឹងលោកប្រធានាធិបតីចិនស៊ីជីនពីងតើគេអាចចាត់ទុកថាវាគឺជាសារគំរាមរបស់ប្រព័ន្ធដឹកការគីមចុងអ៊ុនដែរឬទេពីសៃបានមិនខុសទេមូនីកានៅព្រឹកថ្ងៃអាទិត្យទី16មីនានេះលោករ
ក្រុមទុកវិស្បានាថាកូរ៉េខាងជើងមានគម្រោងធ្វើរឿងនេះឲ្យចំពេលដែលរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកមកចិនដើម្បីនិយាយពីបញ្ហាកូរ៉េខាងជើងនេះតែម្ដងការពីថ្ងៃសុក្រឡងទៅរដ្ឋមន្ត្រីការបរទេសអាមេរិកនេះបានថ្លែងថាចង់ពិចារណារឿងប្រើកម្លាំងវាយទៅលើកូរ៉េខាងជើងបើសិនជារបបនេះនៅតែផ្គឿនកម្លាំងគេឯងក៏មកកូរ៉េខាងជើងបានធ្វើការសាកល្បងអាវុធនុយក្លេអ៊ែរនិងកម្ចួតបាលីស្ទិកជាច្រើនលើកតែថ្ង
ដែលកម្លាំងខ្លាំងដែលកូរ៉េខាងជើងត្រូវបានសាកល្បងនេះអាចមានគ្រោះថ្នាក់អ្វីខ្លះពិសេស បាទមូនីកាបាទតាមការប្រកាសរបស់រដ្ឋាភិបាលកូរ៉េខាងជើងមកស៊ីនបាញ់បង្ហោះកម្លាំងខ្លាំងនេះគឺកូរ៉េខាងជើងចង់ប្រើប្រាស់ដើម្បីបាញ់បង្ហោះផ្កាយរណបទៅកាន់ខ្សែវ៉ាន់ផែនដីក្នុងពេលបាញ់បង្ហោះនៅប្រទេសថៃទឹកទូរទស្សន៍ជាតិកូរ៉េខាងជើងបានផ្សាយរូបភាពគីមជុងអ៊ុនដែលបានប្រកាសថាចាប់ពីពេលនេះទៅពិភពលោកនឹងបានឃើញបានដឹងពីជោគជ័យនៃបច្ចេកវិទ្យាអវកាសរបស់កូរ៉េខាងជើងតាមពិតទៅមូនី
ចៅគុនពិសេសចំពោះបាត់អន្តរកម្មនៅថ្ងៃនេះ
Đáp với siêu barang RFI bị phục lột thắt nơi khuôn đầy rồi bóng nước nè. Bót Yoga កសិកម្មគឺជាដង្ហើមបរតថ្មីក៏ប៉ុន្តែកសិផលខ្មែរថោគ្មានទីផ្សារប្រកបមិនសូវមានបច្ចេកទេសដាំដុះនិងការកែច្នៃលោកយ៉ងសង្កូម៉ាអតីតប្រធានអង្គការសេដាដែលបានអប់រំកសិករដាំដុះបែបធម្មជាតិនិយាយថាការកែច្នៃកសិផលគឺជារឿងសំខាន់នៅក្នុងការលើកកម្ពស់ជីវភាពកសិករក៏ប៉ុន្តែបើស្រុកទេអ្នកនយោបាយចេះតែឆ្លូកគ្នាបែបបច្ចុប្បន្ននេះឧស្សាហកម្មកសិកម្មនៅកម្ពុជាទំនងដើរទៅមុខមិនលឿននោះទេ តើតានេះយើងស្ដាប់បទយកាដែលបើអឹមណាវិញទីផ្សារសហគមន៍កសិផលធម្មជាតិដែលគេស្គាល់ថាជាទីផ្សាររបស់អង្គការសេដាដែលល្បីខាងបង្រៀនកសិករឲ្យចេះដាំដុះដាំបន្លែដាំស្រូវចិញ្ចឹមសត្វបែបធម្មជាតិជាទីផ្សារលោកកសិផលមួយកន្លែងដែលកំពុងពេញនិយមលោកយ៉ងសង្កូម៉ាអតីតប្រធានអង្គការសេដាលោកបានស្ថិតនៅក្នុងទីផ្សារមួយ របស់អង្គការសេដានេះជាមួយខ្ញុំនៅក្នុងតំបន់ទូកើក្នុងរាជធានីភ្នំពេញនេះលោកបានរៀបរាប់ប្រាប់យើងអំពីកសិផលរបស់កសិករមួយចំនួនដែលបានកែច្នៃវិកខ្ចប់ដាក់លក់នៅក្នុងផ្សារសេដានេះយើងមានជាដូចជាទឹកដពៅទឹកសណ្ដែកយើងមានទឹកប្រទាលកន្ទុយក្រពើយើងមានទឹករូសែលជូលមុំនេះ យើងមានទឹកលកតើយបាទយើងមានទឹកត្រូវការឆ្នៃមានជាទឹកម្ទេសមានជាសៀងបាទហើយយើងមានជាចេកឆាបបាទមានជាឆៃប៉ោមានជាត្រីងៀតអីជាដើមណាលក្ខណៈអញ្ចឹងវាមានជាពងទាប្រៃអញ្ចឹងវាមានច្រើនបាទមានច្រើនមុខបាទនៅមានមួយមុខទៀតនោះគឺទឹកត្នោតផ្អែមបែបធម្មជាតិទឹកត្នោតដែលកសិករឡើងត្នោតគៀបយកទឹក មកធ្វើជាស្ករមកធ្វើជាទឹកថ្នោតជូរនេះបើតាមទម្លាប់របស់ពួកគាត់ក៏ប៉ុន្តែបច្ចុប្បន្ននេះត្រូវបានទីផ្សារសហគមន៍កសិផលធម្មជាតិកែច្នៃច្រកដបដាក់ក្នុងទូទឹកកកឲ្យត្រជាក់ហើយលក់នៅក្នុងតម្លៃ1ដបតូចមួយតម្លៃ3000រៀលបរិវត្តនៅក្នុងទីក្រុងមួយចំនួនដែលកម្រទទួលទានទឹកថ្នោតផ្អែមបែបធម្មជាតិនោះបានកំពុងគាំទ្រដល់ការកែច្នៃទឹកថ្នោត នេះយ៉ាងខ្លាំងយើងធ្វើពីទឹកថ្នោតពីខែតកែវយើងឈ្រក់វាជាដបយើងមកទុកឲ្យយូរបាន3-4ថ្ងៃអញ្ចឹងណាដើម្បីឲ្យពូទឹកថ្នោតវាឆាប់ខូចអញ្ចឹងយើងធ្វើម៉េចឲ្យបាន3-4ថ្ងៃទឹកថ្នោតវានៅល្អស្រស់ល្អផ្អែមល្អហើយការកែច្នៃគឺសាមញ្ញទេយើងទឹកថ្នោតដែលត្រងឲ្យស្រស់ស្អាតយើងយកដាំវាពុះហើយបន្ទាប់មកបានយើងទុកឲ្យវាត្រជាក់ ជាឲ្យបានយើងឆ្រក់ដបយកមកទុកអញ្ចឹងវាអាចទុកបានយូរថ្ងៃបើយើងយកទឹកថ្នោតនឹងស្រស់តែម្ដង ចាក់ដល់ទឹកបានមួយថ្ងៃឡើងជូរបាទបាទអញ្ចឹងទឹកថ្នោតនឹងក៏ជាភេទផលិតផលមួយយើងឃើញជាជនយើងអ្នកបរិភោគយើងនៅទីក្រុងដូចគាំទ្រច្រើនហើយបើសិនដល់ដំណើរការបានច្រើនយើងចង់ពង្រីកឲ្យជីវកម្មឡើងថ្នោតនឹងវារីកចម្រើនឡើងវិញបាទការកែច្នៃបន្តិចបានធ្វើឲ្យទឹកថ្នោតដែលមានរសជាតិឆ្ងាញ់ស្រាប់ពីធម្មជាតិទៅហើយនោះលក់ក្នុងតម្លៃខ្ពស់បើគេទៅទិញទឹកថ្នោតជាមួយនឹងអ្នកឡើងថ្នោតដល់ទីជនបទទ
นี่จีดำไลในการกายชนายระบบกสิพอลหรือกสิกอกูแต่อนุวัตการกายชนายในการวิจจอบอบานละอกรุบกรุบขี้ทำใบเลือกกำปูดำไลในกลุ่นเพียบระบบกสิพอลคลุนบ้าคือที่มวยกอดดังเยอะแต่น่าสาวเธอสกอตที่ปีบกอดลุ่นเอามูลฐานกอดเธอสนับจูนเอาไอ้ลุ่นมันติดตัวให้ไปทำไลเถ้าเรายังยอมที่ครองคือทำไลไกลยังยอมรู้จักการเลือกเป็นเจ็บกอดมวยนะแต่เพราะอันนี้เถ้าการดำต้นท้องไม่ผูกเยอะเธอเชี่ยแหลกนะ โตจีแล้วนะนาครูซาเวียมตอนเยสะเครือทมนมนะวันสำคัญเนี่ยเถ้าการเนอจำได้ใจเกี่ยวสมัยสมัยตีปีเถ้าเจ้าเนอรบสตองนาเนอนาไม้มาเฉลวนั่นนะพวกยังเธอให้ยังเหมือนเธอมันต้องได้สำหรับครูไหนสำหรับตอนนั้นเตยเกี่ยวแต่บอกพบอันยังก็มันได้บอกว่าผงิวิโตทมนมจีแล้วนะในกิจกรรมทมนมมันต้องมีเรื่องมูลเตียนนะลูกยงสร้างกฎมาเนี่ยไอ้กติกาการกิจกรรมได้มีบทพิสูจน์เชิญชนะมขนมการจำรุ่นวิสัยกิจกรรมในการวิจัยตามวิจัยกิจกรรมเพียบ องค์การกระทำพิบัติชุมทางเสด็จดานุโลกทางการกายชนายกสิพอนี้มีสระสำคัญนะขนมการเลือกกัมพูชีวเพียบกสิกอเลือกกัมพูชีวเพียบโดยสารแต่การกายชนายกสิพอนี้ฝืออ้อยพอกสิกรรมตกบานอยู่ลูกบานทลายจีเวียนการโคชอยบอกเจ้าโดยอัดประโยชน์จีพิเศษการกายชนายนี้อาจดอลการเงียดอลกสิกอพองบรรทออปีกาจกดำดอกหอยนุ่งโดยยังมีเจ้ายังคือการกายชนายแบบพอการกิจกรรมนั่งเบียร์
vì nó một cái như đó chọn nông sọc nè mà hay sập cam cái này như vậy nhiều khi ho nhưng thôi chỉ sập cam chè chạm môi nấu nấu sọc bò sải đó nè một cái như ban ban chán mà nó mà phơi sam gì nè khô sa nông nông nắng nè mình chẳng đi châu luôn mà mình cao nông cao như chọn hay hay đã vậy là dương nhầm là sọc lòng máu nó cứ thường cao dương là thư ca sọc kế thư ca nè thông cam cái này nó ăn trộm một bên thế nè អញ្ចឹងខ្ញុំគិតថាវាមានសម្ដានពលខ្ពស់សម្រាប់កើតការងារជាការគាត់សង្កត់ជាទម្លាប់របស់កសិករនៅកម្ពុជាមួយចំនួននៅពេលដែលធ្វើស្រែចប់ហើយពួកគាត់បាននាំគ្នាធ្វើចំណាក់ស្រុកដោយសារតែនៅក្នុងសហគមន៍គ្មានការងារធ្វើការចាក់ចែងពីភូមិទៅរកការងារធ្វើនៅក្នុងទីក្រុងនៅក្នុងប្រទេសឬការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសដែលអាច បង្កឲ្យមានគ្រោះអាសន្នច្រើនជាងផលចំណេញនោះហើយមិនខុសពីលោកយ៉ងសង្កុមាលើកឡើងពីមុននេះទេការធ្វើចំណាក់ស្រុករបស់កសិករខ្មែរទៅប្រទេសគេភាគច្រើនពួកគាត់ទៅបម្រើការងារនៅខាងកសិកម្មនេះប្រដែរចុះហេតុអ្វីបានជាកម្ពុជាមិនព្រមគិតគូរជំរុញឧស្សាហកម្មខាងកសិកម្មនេះឲ្យដំណើរការមិនដឹងថារដ្ឋាភិបាលមានឧបសគ្គឬកំពុងគិតគូរយ៉ាងណានោះទេក៏ប៉ុន្តែសម្រាប់អ្នកជំនាញ ដើម្បីសម្រេចការងារនេះបានគឺរដ្ឋាភិបាលនិងកសិករត្រូវធ្វើការរួមគ្នាដោយមិនអាចអត់ខាងណាបាននោះទេលោកជុំសង្កុមាបញ្ជាក់នៅក្នុងចំណុចនេះទីមួយយើងចង់ឃើញមានសិប្បកម្មកែច្នៃរីកចម្រើនយើងចង់ឃើញមានសហគ្រាសតូចៗណាដែលមានការបើកមានដំណើរការប៉ុន្តែអានោះដើម្បីដំណើរការបានច្រើនវាទាមទារឲ្យ គាត់មានចំណេះមានជំនាញហើយនៅមានគោលនយោបាយមួយចំនួនគ្រប់គ្រងរបស់គាត់រួមផ្សំនឹងគោលនយោបាយពន្ធដារផងតែឥឡូវគាត់ធ្វើជំនួយនឹងថាប្រមាណឆ្នាំអីចឹងមិនយកពន្ធយកដារមិនយកអីចឹងហូតដល់គាត់បានចំណេញឲ្យសមរម្យមានគោលនយោបាយជួយថាឲ្យមានជាទុនណាទុនចៃដែលមានអត្រាកាក់ប្រាក់ទាបដើម្បីឲ្យគេយកទៅធ្វើជាសហគ្រាសកែច្នៃនឹង ជួយគាំទ្រទៅលើការពិនិត្យទៅលើស្តង់ដារមកតាក់ទងនៅរឿងអនាម័យតាក់ទងសុខភាពអីចឹងណាហើយអន្តរំនឹងក៏ជួយលើកដំណើរស្របស្រាយឲ្យមិនថែមណាដើម្បីឲ្យជាប្រវត្តិខ្មែរនឹងងាកមកគាំទ្រផលិតផលផលក្នុងស្រុកអីចឹងជួយគាំទ្រតាំងពីការតាំងពីពណ៌ផ្សេងៗណាដើម្បីលើកដំណើរហ្នឹងហើយមួយទៀតគឺការ គាំទ្រដល់ការស្វែងជ្រាវនិងការអភិវឌ្ឍចែកទេសដើម្បីយកមកឲ្យកែច្នៃឲ្យបានសមស្របងាកមកមើលថាតើអង្គការសេដ្ឋកិច្ចឬទីផ្សារសហគមន៍កសិផលធម្មជាតិបានធ្វើអ្វីកន្លងមកក្នុងការជំរុញការកែច្នៃនៅក្នុងកម្រិតទាបសម្រាប់កសិផលខ្មែរនេះវិញលោកយ៉ងសង្កុមាបានអស់សំណើចនិងបានឆ្លើយនៅសំណួរនេះថាអូតូចណាស់យើងគ្រាន់ធ្វើតិចតួចខ្ញុំអាចហ៊ានថាដល់ប្រហែលជា100ណាប៉ុន្តែគ្រាន់តែបើយើង មានគិតទៅវាបើយើងគិតជាចំនួនកសិករដែលគាត់ចូលរួមក្នុងការផលិតខ្ញុំអត់និយាយកែច្នៃណាក្នុងការផលិតដើម្បីគុតគង់មកទីផ្សារជាផលិតផលសរីរាង្គតែម្ដងហ្នឹងគឺខ្ទង់ប្រហែលជា 3,000 នាក់អីទេទូទាំងប្រទេសបាទអញ្ចឹងវាកសិករនៅស្រុកខ្មែរវាជាង2 លាន ว่าจังใบปอนเนี่ยเวลาตึกอ่ะว่าจํานวนน่ะตึกแม่นแต่ลูกยงสังกมาได้กําปงถือนโยบายជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងនោះលោកបានមើលឃើញថាបើស្ថានភាពប្រជាជាតិនៅតែវឹកវើរឿងតូចតាចំនួនគណៈបកនយោបាយចង់បំបត្តិអ្នកនេះចង់ទុកអ្នកនោះដូចជាពេលបច្ចុប្បន្ននេះវិស័យកសិកម្មពិសេសការជំរុញឧស្សាហកម្មកសិផលដែលជាកត្តាជំរុញសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាកសិករនោះទំនងជាត្រូវចំណាយពេលយូរទៀតទម្រាំដ
ខ្ញុំសុនឆ្លាមនៅគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល២ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:30នាទីតទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកនៅកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេ